ខេត្តពីខេត្តទីមួយឈ្មោះទៅកាន់ខេត្តកំពតហើយបន្តជិញពីខេត្តកំពតគឺមួយយើងនឹងជិញទៅខេត្តកំពង់សោមតោះទៅទាំងអស់គ្នានេះបានមកដល់ទឹកដីខេត្តកំពតហើយឥឡូវសម្រាប់នេះទាំងអស់គ្នាសិនបាទឥឡូវនេះបានមកដល់ផ្ទះមកដល់កំពតហើយនឹងមានវីដេអូផ្លែផ្លែខ្ញុំនឹងចែកចាយដល់បងប្អូនទេសនាមើលទាំងអស់គ្នាទៀតណា